ពួកម៉ាក់ខ្ញុំមកវិឆាត់ខ្ញុំថាធុញដល់ហើយជីវិតវាដដែលដដែលព្រឹកឡើងបើកភ្នែកមកមកហូបមកហូបហូបបាយហើយដេកភ្ញាក់ពីដេកមកមកហូបទៀតហើយជីវិតស្ត្រីមេផ្ទះហើយវានៅផ្ទះល្វែងគ្មានកន្លែងអង្គុយទេនៅតែក្នុងបន្ទប់នឹងឯងហើយខ្ញុំថាបើចង់បានជីវិតថ្មីរហូតចូលមើលក្នុង Facebook ទៅថ្មីទៀតហើយបងប្អូនគឺថាម្ចាស់បំណុលហ្នឹងគេប្តឹងដាក់គុកអញ្ចឹងប្រកាសជាសាធារណៈលែងឲ្យអ្នកណាខ្ចីហើយអូយខ្លាចមែនតែននិយាយទៅយូរយូរយើងជាម្ចាស់បំណុលណាគម្រាមគេប្រហោះអីអត់បានទេឥឡូវមើលជីវិតទៅជីវិតខ្ញុំក៏ដូចជីវិតគាត់ដែរព្រលឹមឡើងគឺថារក ត្រីមុនគេហើយត្រីសាច់គេមកលក់ដល់ផ្ទះហើយត្រីសិតតែត្រីបឹងក្រោយផ្ទះតែម្ដងបឹងក្រោយផ្ទះខ្ញុំទេប៉ុន្តែផ្ទះគេដល់ណាដល់ណីគេមករកត្រីនៅក្រោយផ្ទះខ្ញុំមកលក់ឲ្យខ្ញុំបងប្អូនហើយថ្ងៃដែរក៏ខ្ញុំទិញត្រីកញ្ជ្រូកចំនួន2គីឡូជាង3គីឡូខ្ញុំប្រឡាក់ទុកព្រោះអីខ្ញុំចូលចិត្តញ៉ាំត្រីកញ្ជ្រូកប្រឡាក់មែនតែនត្រីកញ្ជ្រូកនេះ1គីឡូ12000ថ្ងៃកថាបងប្អូនខ្ញុំមិនដែលទិញទេហើយត្រីនេះគឺត្រីបឹងហ្មងបងប្អូនឆ្ងាញ់មែនតែនសាច់វាហើយមើលទៅសំបីតែជីវិតបងប្អូនខ្ញុំក៏ក៏ដដែលដដែលដែរមើលព្រលឹមឡើងកូនជាងខ្ញុំគឺថាដួសបាយកកញ៉ាំអីចឹងណាគឺគ្រប់ព្រឹកគឺគាត់បាយកកមុនទៅគាត់ធ្វើការបានហើយបើអាយ៉ាម៉ែដោះអាទិញវិញគឺថាជូតផ្ទះជូតអីចឹងណាព្រលឹមឡើងបងប្រុសខ្ញុំគឺដាំផ្កាដាំអីចឹងទៅនិយាយទៅព្រលឹមឡើងគឺជីវិតអ្នកណាក៏ដូចអ្នកនឹងដែរប៉ុន្តែដូចខ្ញុំនិយាយចឹងបើសិនជាយើងដូចគាត់អឺពូម៉ាក់ខ្ញុំនិយាយចឹងគាត់នៅផ្ទះល្វែចឹងទៅនៅតែក្នុងបន្ទប់ណាបងប្អូនហើយគាត់របៀបថាប្តីគាត់ឲ្យនៅផ្ទះមើលកូនចឹងអូយរៀងសុញដែរខ្ញុំធ្លាប់គិតដែរជីវិតអើយមួយថ្ងៃមួយថ្ងៃជីវិតនៅដដែលដែរដូចអត់មានផ្លាស់ប្ដូរទៅណាសោះហើយពេលដែលយើងនៅតែក្នុងបន្ទប់ទៀតកាន់តែ stress ហើយនិយាយរឿងមីស្វាយខ្ញុំនេះវិញបងប្អូនកាមានផ្លែខ្ញុំបន់ឲ្យតែផ្លែហើយខ្ញុំដើរកាត់តែអ្នកណាគេក៏ដោយអត់តែខ្ញុំឃើញគេមានដើមស្វាយខ្ញុំឆ្ងល់មែនតើថាហេតុអីក៏គេអត់ញ៉ាំដល់ពេលខ្ញុំមានស្វាយខ្លួនឯងវិញបងប្អូនហើយវាច្រើនលើសលប់ទេយើងវាឆ្អែតវាឆ្អន់អីចឹងណាហើយណាមួយទៀតចង់ឲ្យវាឃើញផ្លែស្អាតចឹងមិនហ៊ានបេះផងប៉ុន្តែគាត់ថាបេះទៅក៏ញ៉ាំទៅវាអត់ឆ្ងាញ់ដូចទិញគេឆាត់ជីវិតមនុស្សយើងចឹងបងប្អូនចូលចិត្តណាទិញគេឃើញហ៎និយាយខាងដើមមិញថាត្រីកជ្រូកត្រីដំរីសោះហ្នឹងណានេះគេហៅត្រីដំរីតាអូខ្ញុំដល់កហ្មងហើយត្រីហ្នឹងពេលដែលយើងកំពុងតែធ្វើចឹងបងប្អូនឆ្អាបមែនតើឆ្អាបខ្លាំងហើយតែបើធ្វើហើយឆ្ងាញ់ណាខក៏ឆ្ងាញ់ចៀនក៏ឆ្ងាញ់ដែរចៀនហើយឯងកម្រងញ៉ាំជាមួយជ្រក់ចៃថៅជាមួយជ្រក់ស្ពៃក្តោបហើយនឹងផ្អកយើងបងប្អូនផ្អកមកកំប៉ុង10ដុល្លារហ្នឹងណាបងប្អូនគឺថាញ៉ាំបាន10ដងហ្មងនេះខ្ញុំដាក់ប៉ុណ្ណឹងខ្ញុំញ៉ាំអត់អស់ផងនិយាយទៅខ្ញុំរំលែកមកកំប៉ុង25,000ឲ្យបងប្អូនសាក់ភ្លក់អញ្ចឹងណាបងប្អូនខ្លះគាត់ចង់សាកភ្លក់អញ្ចឹងតិចទៀតខ្ញុំដាក់មកកំប៉ុង25,000ឲ្យបងប្អូនសាកភ្លក់ហើយហើយឥឡូវនេះជ្រក់ស្ពៃក្តោបហើយនឹងផ្អកបកាយើងញ៉ាំជាមួយត្រីដំរីចៀនណាបងប្អូនហើយក៏ខ្ញុំបានទិញកាពឹសដែរកាពឹសនៅផ្ទះខ្ញុំនេះ1គីឡូ12,000ដែរបងប្អូនអូយជាតិខ្លាំងមែនតើបាយថ្ងៃហ្នឹងហើយសម្រាប់កាមេរ៉ាខ្ញុំមកគ្រាប់32ដដែលអ្វីដែលផ្លាស់ប្ដូរហ្នឹងគឺថាចិត្តអស់ស្តុក អាចិត្តអស់ស្តុកហ្នឹងក៏ដដែលដដែលបងប្អូនអើយនិយាយទៅដាច់ស្តុករហូតប៉ុន្តែខ្ញុំនិយាយមែនហ្នឹងបងប្អូនពេលដាច់ស្តុកម្ដងម្ដងពេលដែលចូលស្តុកវិញលុយខ្ញុំមូលហ្មងដោយសារអីបងប្អូនកំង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 ដល់ពេលមកទៅបានលុយមួយសាហ្មងដល់ពេលអាលក់ស្តុកមួយថ្ងៃ20 30គ្រាប់នេះអត់ឃើញលុយទេណាបងប្អូននិយាយមែនបងដាច់ស្តុកទៀតនេះ អើកំភៃចិត្តដាច់ស្តុកទៀតទេបងប្អូននៅសល់តែប៉ុន្មានគ្រាប់ទៀតទេហើយមិនមែនចង់ដាច់ស្តុកទេបងប្អូនពេលខ្លះកាមេរ៉ារៀងស្ទះស្តុកស្ទះអីខ្លះអញ្ចឹងទៅណាអូមិនមែនថាអង្គចង់ឲ្យដាច់ទេចង់ឲ្យថាយកមកជាប់ជាប់ឲ្យបងប្អូនទេហើយចិត្តចូលឆ្នាំនេះគឺថាដាច់តែមែនតែនហ្មងបងមើលបងប្អូនមើលកាមេរ៉ានៅក្នុងផ្ទះខ្ញុំទៅគឺខ្ញុំដាក់មួយឆ្នាំជាងហើយតាំងពីជំនាន់ land មួយហើយវាប្រើ app ជាមួយគ្នាណាកែនៅល្អដដែលតែម្ដងហើយនេះដែរខ្ញុំចង់បង្ហាញពីកូនពៅខ្ញុំព្រលឹមឡើងមិនទាន់បើកភ្នែកខ្ញុំចេញមកស្ដីឲ្យបងឲ្យលឺបងយំខ្លាំងខ្លាំងពេក តែមិនដឹងភាសាស្អីទេបងប្អូនជាបាឆាបាបាយហើយមើលសក់អត់តន់សិតផងអើខ្ញុំអស់សំណោចខ្លាំងមែនតែន ជូរទៅហាវពេលមួយត្រីឆ្ងាញ់ទៅហាវមិនបាក់បាក់ពីបាក់យកឆ្ងាញ់ហ្នឹង ស្អាតស្រួយ ចាំមក មានអឺចៅរបស់អាវ ទៅដាក់ឡៃនោះ នំពីចេញចូល ទៅខាង ជូរនេះ អឺអី ចិត្តមកទៀត ជាតិនេះជូរប្រៃបងប្អូន អត់អត់ចង់ជូរដាក់កមកឲ្យច្រើន ខោនេះសិនចាំមកខោនោះយ៉ាប្រហែលដងទៀតជីអាជី